បាទខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជីលោកតានិងប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានព័ត៌មានមួយដែលមានចំណងជើងថាអញនោះទីបំផុតតារា Facebook អធិរាជមហាសាច់ត្រូវបានស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងបានដាក់ពាក្យបណ្ដឹងដោយសារតែប្រិមិត្តជាច្រើនមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលជាខ្លាំងដោយកាលពីម្សិលមិញវេលាម៉ោង 4:56 នាទីល្ងាចថ្ងៃទី5ខែកុម្ភៈឆ្នាំ2020ទំព័រ Facebook ផ្លូវការរបស់ស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងបានធ្វើការបង្ហោះសារដែលមានអត្ថន័យនិងខ្លឹមសារដូចតទៅនេះក្រុមការងារប្រតិកម្មរហ័សនៃស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងសូមជម្រាបជូនសាធារណជនជាពិសេសអ្នកនិយមប្រើប្រាស់បណ្ដាញសង្គមជ្រាបថាបន្ទាប់ពីបានពិនិត្យនៅសកម្មភាពនៃការជេរប្រមាថជាសាធារណៈពីសំណាក់ម្ចាស់គណនី Facebook ឈ្មោះអធិរាជមហាសាច់មកលើសមត្ថកិច្ចដែលកំពុងបំពេញភារកិច្ចក្នុងនាមក្រុមការងារត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានយន្តខេត្តបាត់ដំបងកាលពីថ្ងៃទី4ខែកុម្ភៈឆ្នាំ2020នោះនៅពេលនេះថ្នាក់ដឹកនាំស្នងការនៃស្នងការរដ្ឋាភិបាលខេត្តបាត់ដំបងបានប្រគល់សិទ្ធិជូនលោកឧត្តមសនីត្រីប៉ែនរិទ្ធីស្នងការរងផ្នែកការងារសម្ដាប់ធ្នាប់នៃស្នងការរដ្ឋាភិបាលខេត្តបាត់ដំបងជានីតិបុគ្គលតំណាងស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងសម្រាប់ដាក់ពាក្យបណ្ដឹងចូលទៅអយ្យការអមសាលាដំបងខេត្តបាត់ដំបងដើម្បីចាត់ការតាមផ្លូវច្បាប់ស្របទៅនឹងអំពើដែលបានប្រព្រឹត្តដោយម្ចាស់គណនី Facebook ឈ្មោះអធិរាជមហាសាច់នោះហើយដូចបានជម្រាបជូនខាងលើសូមសាធារណជនមេត្តាជ្រាបជាមួយនេះក្នុងនាមថ្នាក់ដឹកនាំស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងសូមគោរពថ្លែងអំណរគុណជាអនិច្ចកប្បកាចំពោះបងប្អូនមហាជនដ៏ច្រើនលើសលប់ដែលបានផ្ដល់នូវមតិគាំទ្រចំពោះការអនុវត្តនៅទូនីតិភារកិច្ចរបស់មន្ត្រីនគរបាលជាតិដោយត្រឹមត្រូវស្របច្បាប់យ៉ាងណាមិញជាមួយគ្នានេះដែរក្នុងនាមថ្នាក់ដឹកនាំស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងសូមទទួលយករាល់មតិរិះគន់ពីគ្រប់មជ្ឈដ្ឋានប្រកបដោយនៃស្ថាបនាកែលម្អឬឈានដល់ការអនុវត្តវិន័យចំពោះមន្ត្រីនគរបាលដែលប្រព្រឹត្តទុយពីវិន័យរបស់កងកម្លាំងនគរបាលជាតិប៉ុន្តែពុំអាចទទួលយកបានឡើយនៅមតិរិះគន់ដែលពោពេញដោយការជីប្រមាថមាក់ងាយបន្ទាបបន្ថោកដល់សមត្ថកិច្ចនគរបាលជាតិដែលមានតួនាទីជាអ្នកប្រតិបត្តិច្បាប់ជាអ្នករក្សាសន្តិសុខសណ្ដាប់ធ្នាប់សង្គមជូនប្រជាពលរដ្ឋសូមបងប្អូនចូលរួមគោរពច្បាប់ទាំងអស់គ្នាដោយសេចក្តីគោរពបាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះមានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា